ប្រិយមិត្តជាទីមេត្រីឃុំខ្លួនប្តីជនជាតិនីជេរីយ៉ានិងប្រពន្ធជនជាតិខ្មែរករណីឆបោកប្រាស់តាមបណ្ដាញសង្គមបាទកម្លាំងជំនាញនៃនាយកដ្ឋានប្រឆាំងបទល្មើសបច្ចេកវិទ្យាបានសហការជាមួយកម្លាំងស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញនិងអัยការអមសាលាដំបងរាជធានីភ្នំពេញបានឃាត់ខ្លួនជនសង្ស័យ2នាក់ប្តីប្រពន្ធបាទគឺប្តីជាជនជាតិនីជេរីយ៉ាអាយុ48ឆ្នាំបាទនិងប្រពន្ធជាជនជាតិខ្មែរអាយុ37ឆ្នាំបាទពាក់ព័ន្ធទៅនឹងករណីឆបោកប្រាក់តាមបណ្ដាញសង្គមបាទនេះបើយោងតាមការឲ្យដឹងពីខាងនាយកដ្ឋានប្រឆាំងបទល្មើសបច្ចេកវិទ្យានៅថ្ងៃទី15តុល្លារ2022នេះបាទជនរងគ្រោះសូមមិនបញ្ចេញឈ្មោះបើកាលពីអំឡុងខែតុល្លារបាទឆ្នាំ2022មានករណីWhatsApp បាទមួយបានឆាតមកសុំជនរងគ្រោះរាប់អានបាទហើយក៏ឆាតមកសួរសុខទុក្ខនិងលួងលោមសុំស្រឡាញ់ជនរងគ្រោះបាទបន្ទាប់មកករណីរបស់ជនសង្ស័យដដែលបាទបានឆាតមកប្រាប់ជនរងគ្រោះថារូបគេចង់ផ្ញើសម្ភារៈនិងប្រាក់មួយចំនួនរួមទាំងអីវ៉ាន់មានតម្លៃពីក្រៅប្រទេសមកឲ្យជនរងគ្រោះបាទក្រោយមកទៀតបាទស្ត្រីជាប្រពន្ធជនសង្ស័យបាទក្លែងបន្លំខ្លួនជាបុគ្គលិកក្រុមហ៊ុនដឹកជញ្ជូនបាទហើយបានទំនាក់ទំនងតាមទូរស័ព្ទបាទទៅកាន់ជនរងគ្រោះដើម្បីទាមទាររកកម្រៃបាទឬក៏ថ្លៃសេវាបង់ពន្ធផ្សេងៗបាទទើបជនរងគ្រោះអាចទៅទទួលកញ្ចប់អីវ៉ាន់នោះបានបាទបានអញ្ចឹងនេះគឺជាល្បិចឆបោកបាទរបស់ប្តីប្រពន្ធមួយគូនេះបានអញ្ចឹងសូមបងប្អូនបាទជ្រាបជាព័ត៌មានផងបាទដើម្បីកុំឲ្យចាញ់បោកបាទអ្នកដែលមកឆបោកតាមបណ្ដាញសង្គមនេះទៀតបាទបាទបន្ទាប់ពីបញ្ចប់ការសាកសួរបាទនាយកដ្ឋានប្រឆាំងបទល្មើសបច្ចេកវិទ្យាបានកសាងសំណុំរឿងបាទនឹងបញ្ជូនជនសង្ស័យទាំងពីរនាក់ទៅសាលាដំបងរាជធានីភ្នំពេញដើម្បីចាត់ការបន្តតាមនីតិវិធីបាទតាមរយៈករណីនេះនាយកដ្ឋានប្រឆាំងបទល្មើសបច្ចេកវិទ្យាសូមក្រើនរំលឹកដល់ប្រជាពលរដ្ឋបាទឲ្យមានការប្រុងប្រយ័ត្នខ្ពស់ចំពោះការទទួលប្រាក់ឬក៏សម្ភារៈដែលគ្មានប្រភពច្បាស់លាស់បាទហើយអាចធ្វើឲ្យធ្លាក់ចូលអន្ទាក់ក្នុងការឆបោកឬក៏ចូលរួមប្រព្រឹត្តបទល្មើសដោយមិនដឹងខ្លួនបាទបានចឹងសូមមានការប្រុងប្រយ័ត្នទាំងអស់គ្នាបាទការដែលល្មើសមិនដែលស្គាល់គ្នាសោះបាទឆាតបាទដំបូងគឺសុំរាប់អានសុំរាប់អានហើយមានផ្ញើលុយផ្ញើសម្ភារៈអីផ្សេងផ្សេងបាទហើយមានប្រពន្ធគេនោះបាទធ្វើជាក្លែងខ្លួនជាបាទបុគ្គលិកក្រុមហ៊ុនបាទតំណាក់តំណងមកយើងដើម្បីឲ្យយើងបង់ថ្លៃកម្រៃសេវាផ្សេងផ្សេងបង់ពន្ធអីផ្សេងផ្សេងហ្នឹងបាទហើយទៅគឺទៅបាត់ហើយបាទអញ្ចឹងសូមបងប្អូនប្រុងប្រយ័ត្នឲ្យមែនតើបាទអរគុណសម្រាប់ការតាមដានទស្សនារបស់ប្រិយមិត្តពុកម៉ែបងប្អូនដូចជាលោកតាទាំងអស់ក៏សូមជួយចុច Subscribe បាទដាក់សញ្ញាកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃពី Channel របស់ខ្ញុំបាទផងដែរបាទសូមអរគុណសូមគោរពលា